បាទជាគំនិតរបស់ខ្ញុំទីខ្ញុំគាំទ្រទីការបោះឆ្នោតឡើងវិញប៉ុន្តែអ្វីដែលសំខាន់នោះគឺទី1គឺអង្គព្រះមហាក្សត្រលោកជាអ្នកដើរធ្វើអញ្ញាតដាចិត្តកន្លែងនេះគឺខ្ញុំសូមឲ្យព្រះអង្គកោះអញ្ជើញនេះបាទ2ទៅជួបចរចានៅមុខព្រះអង្គហើយដាក់បញ្ចប់បញ្ហាទាំងអស់ទៅដោះស្រាយនៅព្រះអង្គដោយមានការផ្សាយផ្ទាល់ហើយបញ្ចប់បញ្ហាទាំងអស់នោះគឺដោះស្រាយគ្នាឲ្យបានចប់នៅក្នុងរវាងមួយខែក៏ដោយមួយឆ្នាំក៏ដោយព្រោះបញ្ហាអស់នេះគឺត្រូវដោះស្រាយបានតែពីអតីតអតីតព្រះអង្គចាំនោះដោះស្រាយរហូតដល់នំទីអាហារមីនៅក្នុងវាទាំងនោះអញ្ចឹងកន្លែងនេះគឺសូមឲ្យព្រះអង្គបច្ចុប្បន្នលោកតើតួនាទីយកតាមព្រះអង្គព្រះអង្គចាស់នោះដើម្បីដោះស្រាយនោះព្រោះថាអ្នកនយោបាយម្នាក់ៗគឺគេយកឈ្នះនេះខ្លួនបាទមកដាក់មកកញ្ចក់មកកញ្ចក់ម្នាក់ទៅដើម្បីដោះស្រាយនឹងធម្មតាទេលោកទឹកគឺថាពីអ្នកដើមមានទេវតាគឺថាពីអ្នកដើមមុនព្រៃក៏ដើមមានដើមដែរអញ្ចឹងអ្នកដើមដើមដាបានមានតែអ្នកទី3ទេហើយអ្នកទី3គឺជាអ្នកអភិជាក្រិតអញ្ចឹងកន្លែងនេះបើសិនជាដាក់កញ្ចក់ទៅដោះស្រាយបញ្ហាទៅយើងសរុបជំនួសគ្នាទៅថាតើយកទៅណាមួយយើងដោះស្រាយបើពីនឹងមិនត្រូវមានទេមានតែវិធីមួយទេគឺការធ្វើបញ្ជាតិទៅលើពលរដ្ឋអង្គការសង្គមជីវលណាក៏បានគណៈបកនយោបាយទាំងពីរបានធ្វើបញ្ជាតិទៅលើពលរដ្ឋទៅបើតើពលរដ្ឋចាំបានអីបើពលរដ្ឋចាំបានបោះឆ្នោតឡើងវិញយើងធ្វើតាមពលរដ្ឋចាំបោះឆ្នោតឡើងវិញបើសិនជាពលរដ្ឋលោកថាឯងយកអាបោះហើយទៅអានឹងក៏ទទួលយកតាមទៅអាស្រ័យលើគណៈបកទាំងពីរអាចពីមានការបោះឆ្នោតទៅព្រោះបញ្ហាអស់នេះគឺជាប់គាំងតរហូតមកតាំងពី93មកបច្ចុប្បន្នគឺអត់មានគោលការណ៍ណាមួយច្បាស់លាស់អ្នកម្នាក់គឺត្រូវតាមមានប្រចាំអញ្ចឹងកន្លែងនេះយើងគិតថាធ្វើមិនក៏ដោយដាក់កញ្ចប់បញ្ហាដោះស្រាយនឹងព្រះមហាក្សត្រហើយប្រចាំផ្ទាល់តែនោះបាទគុំទៅអ្នកលៀមអ្នកលៀមអ្នកនេះចេញមិនក៏ដោយមានតែចាស់អាកន្លែងនេះហើយដែលមានដាក់សំស្រ័យពីខ្ញុំឡើងអរគុណតាជាមកគួរសាកល្យអ្នកជប៉ុនមានអធិស្ស្រ័យបាទបើតាមខ្ញុំស្ដាប់ពីខាងដើមមកគឺធានបទកាលនេះគឺល្អណាស់ក៏ប៉ុន្តែឃើញថាលោកវិភិនភេជ្រាបាននិយាយអំពីការបោះឆ្នោតឡើងវិញបាទខ្ញុំចាប់នៅចំណុចលោកបណ្ឌិតសុខទូចថាសូមពន្យល់ថាការបោះឆ្នោតឡើងវិញគឺបោះឆ្នោតមិនអនាគតតើយើងនិយាយអំពីការបោះឆ្នោតមិនអនាគតឬក៏បោះឆ្នោតឡើងវិញមិនអនាគតមិនអញ្ចឹងបើសិនជាសំណួររបស់ខ្ញុំបើសិនជាបោះឆ្នោតមិនអនាគតមានន័យថាយើងអត់និយាយពីការបោះឆ្នោតឡើងវិញទេគឺបោះឆ្នោតសាយជាថ្មីឡើងអំពីរបស់ឆ្នាំទី6ដោយលោកខាងបានមានប្រសាទខាងដើមចឹងបើសិនជាបានឆ្នាំមួយអាណត្តិតើមានន័យថាចង់រដ្ឋាភិបាលសោកថ្ងៃនេះទឹកនាំទៅធម្មតាហើយគណៈបកខាងត្រូវគូស្វរដ្ឋាភិបាលនេះឬក៏យ៉ាងណាតើខាងគណៈបកធុរជិតប្រទួលយកទេទី1ទី2លោកបណ្ឌិតសំទុះរេកមិនខាងខាងដើមនេះខ្ញុំមិនចាំគួរសាកលប្រកាសក៏បាននិយាយថាកំហុសបញ្ហានយោបាយទៅកើតឡើងពីជាបរិវត្តប៉ុន្តែជាទូទៅឃើញថាខាងអង្គការសង្គមស៊ីវិលខាងព្យាបរតលើកឡើងថាកើតឡើងដោយគោចមោបើសិនជាក្នុងករណីបោះឆ្នោតឡើងវិញហើយដើម្បីកុំឲ្យការចោទប្រកាន់គោចមោបន្តទៀតនៅថ្ងៃនេះលោកវិភិនទាំងអស់មានដំណោះស្រាយយ៉ាងណាដើម្បីឲ្យការបោះឆ្នោតទាំងអស់ទទួលយកបានហើយមិនមានបញ្ហាបន្តទៀតនៅការបោះឆ្នោតនៅក្រោយបាទសូមអរគុណគោចមោគឺមនុស្សដែលចូលនិវត្តន៍ហើយមានអតីតជាអ្នកច្បាស់អតីតជាអ្នកការទូតហើយអតីតជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋដែលមានបទពិសោធន៍ហើយគាត់អាចធ្វើការដើម្បីគាត់ធ្វើការដើម្បីគេឈ្មោះហើយដល់ពេលយើងនេះវាគាត់បាក់របស់បាក់ដោយលោកខាងមានប្រសាសន៍អញ្ចឹងតាមវិជា
អតិពលរបស់បាក់ហើយចឹងបើសិនជាគាត់មិនមែនជាបាក់គាត់ជាទូទៅគណៈកម្មការរបស់ឆ្នោតហ្នឹងគេជាមន្ត្រីចូលនិវត្តន៍ឬក៏អ្នកដែលជាធ្វើការដែលជា NGO ទេហើយចឹងកន្លែងហ្នឹងគាត់ស្គប់ស៊ីវិលសំទុះហើយចឹងទេកន្លែងហ្នឹងសូមពិនិត្យឡើងវិញប៉ុន្តែមិនកន្លែងនេះមិនមែនក្រុមយើងទេក្រុមយើងឥឡូវនេះយើងអត់និយាយរឿងហ្នឹងទេទុកឲ្យអ្នកនយោបាយគេគិតចោះអារឿងថាបង្កើតគោលចុះបោះមិនប៉ុន្តែយើងគ្រាន់តែប្រាក់យន្តការដែលទៅតើដល់យ៉ាងម៉េចដើម្បីបញ្ចប់ចំនួនហ្នឹងសុំប្រាប់អំណឹកទៅប៉ុណ្ណឹងទេរឿងកោចោះបោះគេរៀបយ៉ាងម៉េចអានឹងវាជានីតិវិធីរបស់គណៈបកទាំងពីរដែលគេយល់គ្នាពីព្រោះយើងតើហើយការពីមុនយើងប្រើប្រាស់ទូនីតិឱកាសសាភជីវជាតិប៉ុន្តែពេលនេះយើងឈប់ទៅព្រោះថាខ្មែរអាចមានលទ្ធភាពបានខ្មែរទៅប្រើប្រាស់ដល់ខ្លួនឯងហើយទុកឲ្យគណៈបកទាំងពីរដែលគេគិតគ្នាទៅហើយដល់ពេលបោះឆ្នោតមិនមែនបោះឆ្នោតតែគណៈបកទាំងពីរទេគឺបោះឆ្នោតទាំងអស់មានគណៈបកមានប្រមាណដែលចូលឈ្មោះបោះឆ្នោតអ្នកនោះមានសិទ្ធិបោះឆ្នោតមុនណាស់ហេតុអីបានយើងមិនឲ្យបោះឆ្នោតប្រងទៀតកុំឲ្យវាដាក់ចងបញ្ហាបើយើងដាក់ចងបញ្ហាដែរយើងដាក់មានវរៈប្រជុំហ្នឹងធ្វើអីយើងដាក់ដើម្បីជួយស្រាយព្រោះអតិចងនោះវាចងមួយស្រែអត់រួចបានយើងមិនព្រមចងតទៅទៀតបាទសូមអរគុណខ្ញុំនិយាយពីវិធាននេះគឺកើតចេញពីសង្គមយើងតតងវិធានតាមព័ត៌មានដែលមានមកថាកូនច្បងប្រកាសថា CPP បាន68សង្គមជាតិបាន55វិបត្តិនោះវាកើតចេញពីសន្លឹកឆ្នោតពាក់កណ្ដាលម្នាក់មិនអាចធ្វើអីបានទេបាទក្នុងកលវិស័ទនោះគឺត្រូវការដោះស្រាយរោគផ្លូវកណ្ដាលនេះគឺជាសម្រាប់ឆ្នោតដែលប្រជាជនបង្កើតវិបត្តិឲ្យតែម្ដងដល់ខ្ញុំថាខ្ញុំជម្រាបថាប្រព័ន្ធយើងសពថ្ងៃនេះទោះបីសង្គ្រោះជាតិឡើងទៅដឹកនាំក៏វានៅតែចាំដែរបាទប្រព័ន្ធហ្នឹងគឺវាស្ថាបនាឡើងគឺអញ្ចឹងខ្ញុំជម្រាបបងលោកប្រព័ន្ធហ្នឹងដែលគេស្ថាបនាឡើងហ្នឹងឯងគឺវាអញ្ចឹងឯងបញ្ហាសពថ្ងៃហេតុដូចនេះបានជាជាប់គាំងនយោបាយគ្មានដំណោះស្រាយគឺតើតោងទៅនឹងប្រព័ន្ធពួកខ្ញុំជំនាញខាង political institute and process បាទចាំពួកខ្ញុំនិយាយអ្វីដែលតើតោងទៅនឹងប្រព័ន្ធទៅនឹងអស្ដីបាទ CPP គឺគណៈបកប្រជាជនគឺអនុវត្តតាមប្រព័ន្ធប្រជាធិបតេយ្យទំនើបនៅក្នុងទិសអឺរ៉ុបដែលដល់គឺគេឲ្យបោះឆ្នោតឲ្យចឹងហើយក្រុមនឹងធ្វើការងារចរចាតែសង្គ្រោះជាតិអនុវត្តលទ្ធិប្រជាធិបតេយ្យតាមបែបក្រិចតាមបែបបុរាណគឺត្រូវទៅសួរប្រជាពលរដ្ឋសិនបានយកមកដោះស្រាយទៅនឹងចុះប្រព័ន្ធអ្នកមួយប្រព័ន្ធមួយអ្នកមួយទីការប្រព័ន្ធមួយចុះបានចរចាគ្នាពីពីប្រព័ន្ធបាទគាត់ថាសង្គ្រោះជាតិចង់ចរចារកដំណោះស្រាយរឿងបែងចែកជាតិតែបែងចែកអត់កើតសង្គមគុំថាធ្វើម៉េចដាក់ឥឡូវនេះអត់ហើយស្វាខ្ញុំជំរាបចេះលក្ខខណ្ឌនៃរបៀបវិរៈទាំងអស់នេះគឺជារបៀបវិរៈសម្រាប់គណៈបកមួយមួយយកទៅចរចាឲ្យមិនមែនជាយន្តការទេនៅក្នុងនេះយើងត្រូវយល់ខ្លួនគ្នារបៀបវិរៈនេះយន្តការគឺយើងរកផ្លូវឲ្យគេដើរបាទផ្លូវឲ្យគេដើរខ្ញុំបានជំរាបឲ្យថាបង្កើតគណៈកម្មការចម្រុះរបៀបគណៈបកទាំងពីរនឹងដើម្បីដោះស្រាយគ្នាឲ្យយកព្រះមហាក្សត្រធ្វើជាអាណាចក្រតើឬមួយប្រទេសមហាអំណាចថតរេថៃប្រមាណប្រទេសដូចយើងកាលមុនគឺមានឥណ្ឌូនេស៊ីហើយនឹងជប៉ុនដល់ឥឡូវយើងមានទៀតចិនខាងស៊ីពីទៀតទៀតជប៉ុនអញ្ចឹងយើងបង្កើតយកប្រទេសថតរេថៃនឹងជាអាណាចក្រតើបាទអញ្ចឹងយើងបង្កើតយន្តការបងប៉ុណ្ណឹងឯងបើផ្លូវទៅដល់ទៅត្រូវទៅដល់សប្ដាហ៍ថ្ងៃឯងគឺមិនមែនលក្ខខណ្ឌនេះទេគឺលក្ខខណ្ឌនេះមិនមែនជាយន្តការទេគឺជា
គេហៅលក្ខខណ្ឌសម្រាប់គណៈបកយើងទៅចរចាអង្គុយចរចាគ្នាទេយើងមិនមែនមកអង្គុយជជែកគ្នារឿងនោះទេជំនាញរបស់លោកគឺរកផ្លូវឲ្យដើរនៅក្នុងនោះបាទខ្ញុំសូមអរទី1បោះឆ្នោតសាថ្មីក៏បានអីក៏បានតែតែបើសិនជាបោះឆ្នោតអត់ដល់បោះថាមិនថាតែបើសិនជាបោះឆ្នោតបាញ់លក្ខខណ្ឌច្រើនលក្ខខណ្ឌតែមួយគឺជាគណៈបតិពីជជែកគ្នាកែគុណច្បាប់ហើយបោះឆ្នោតទៅតែវិធីទី2អាចឲ្យគណៈបតសង្គ្រោះជប់ងើជប់បាក់ទៅហើយចូលរួមទៅតើតែអានេះតែលក្ខខណ្ឌច្រើនលក្ខខណ្ឌកែតម្រូវនេះកែតម្រូវនេះកែតម្រូវនេះកែមួយថ្ងៃចូលមួយណាខ្ញុំគិតថាមានតែអញ្ចឹងដើម្បីឲ្យបើសិនជាបោះឆ្នោតលក្ខខណ្ឌមួយគឺតែគោច្បាប់ផ្សេងៗនេះក៏អាចនិយាយតែចាំគណៈបកណាឈ្នះចាំកែតាមក្រោយហើយបើណៃទីយកអានោះមកជាប់នេះនៅអានេះអាណោតានេះអាណោនៅនឹងនៅអត់តោះចែកទៅវិញបាទខ្ញុំនិយាយបងអត់តែខ្ញុំបើចាំបន្ថែមទៀតថាយើងនិយាយគ្នាថាយើងមានពីរផ្អស់ឆ្នោតឡើងវិញពីរផ្អស់ឆ្នោតមុនម្ល៉េះអីហើយយើងនាំទៅបើថាផ្អស់ឆ្នោតឡើងវិញយើងនិយាយចោលផ្អស់ឆ្នោតថាកាលពីយ៉ាងនេះចឹងណាថានឹងវាអត់សំខាន់ទេកាលនេះរហូតដំណោះស្រាយខាងនយោបាយកាលណាគេនិយាយគ្នាពីការដំណោះស្រាយខាងនយោបាយគេមិនសូវប្រើប្រាស់ប្រព័ន្ធច្បាប់ប៉ុន្មានទេមួយច្បាប់ហ្នឹងយកមកធ្វើឲ្យស្ទះដំណោះស្រាយខាងនយោបាយការដោះស្រាយខាងនយោបាយគេអាចនិយាយថាជាការដោះស្រាយក្រៅប្រព័ន្ធតុលាការគឺតែនិយាយគ្នាទាំងនេះគឺជាការដោះស្រាយក្រៅប្រព័ន្ធតុលាការក៏ប៉ុន្តែការដោះស្រាយនោះគឺឈរលើមូលដ្ឋានផលប្រយោជន៍ប្រជាជាតិនិងផលប្រយោជន៍ប្រជាជនចាំហើយតែខ្ញុំបានលើកខាងដើមថាមានតែការបោះឆ្នោតចង់ថាមុនដំណាក់ក៏បានអីក៏បានហើយទៅថា5ថាពាក់កណ្ដាល2015ឥឡូវចង់ថាមិនថាទៅអត់ខ្វល់ទេណាបើថាបោះឆ្នោតមុនមួយឆ្នាំ2015យើងមានបោះឆ្នោតជាតិមួយនិយាយទៅប៉ុណ្្នឹងក៏បានហើយមិនបាច់មកថាអូអានឹងអាណត្តិទី5ទី6ចង់ដាក់ទី10ដាក់ទៅចង់ដាក់ទី8ដាក់ទៅចង់ថាព្រួលនិយាយតែពីការអូខេយើងឯងពីគ្នាបោះឆ្នោតជាតិនៅឆ្នាំ2015និយាយចឹងបាទអាណត្តិថ្មីចឹងទៅចប់គ្នាហើយយើងធ្វើការរៀបចំការបោះឆ្នោតដោយរៀបចំប្រព័ន្ធបោះឆ្នោតបានត្រឹមត្រូវទៅហើយប្រព័ន្ធបោះឆ្នោតមិនមែនមានន័យថាប្រតិកម្មចូលអស់តាំងពីការបោះឆ្នោតសេរីយុត្តិធម៌ពីហោមូលដ្ឋានបោះឆ្នោតសេរីយុត្តិធម៌បើនេះថាតាំងពីរឿងចោះឈ្មោះតាំងពីរឿងប្រព័ន្ធផ្សព្វផ្សាយតាំងពីរឿងសុំគុំឲ្យមន្ត្រីរាជការនៅក្នុងគណៈបច្ចេកទេសមកទៅឃើញគាត់ចង់ចឹងក្រៅដាក់ឈើគាត់ចេញមួយចំណងឯណោះបាទពលឹងវាសកប់ជាប់ទៅអានឹងធ្វើក្រំពលីចេញមកវិញមកហើយយើងឯករាជ្យទាំងអស់គ្នាទៅហើយគេថាបោះឆ្នោតឲ្យវាគេថាឲ្យតម្លាភាពកើតយកថាអត់គ្មានរឿងអីធ្វើកើតឲ្យយើងចាប់បងថ្ងៃបោះប្រកាសលទ្ធផលនឹងឲ្យកសែតជាតិអន្តរជាតិគេនៅរាប់ក្នុងនឹងជាមួយយើងទៅមានណាគេមិនធ្វើយើងកើតអានឹងជាមជ្ឈបាយមួយសម្រាប់ការពៀកុំឲ្យមកចេះតែស្រែងប្រឡងប្រឡំតនឹងអីផងព្រោះអញឈ្នះអាមួយទៀតតាំងអញឈ្នះអាយើងរះនៅកណ្ដាលនេះចាំអាមួយណាឈ្នះអានឹងជាបញ្ហាចឹងខ្ញុំគិតថាមិនបញ្ហាទេឲ្យយើងឈរលើស្មារតី
ផលប្រយោជន៍ជាតិហើយខ្ញុំគិតថាការកំណត់អាណត្តិថ្មីសម្រាប់បោះឆ្នោតជាតិ2015ជារឿងល្អខ្ញុំនៅតែប្រកាន់យកព្រោះថាបោះឆ្នោត2015ហើយ2016 17អត់មានធ្វើអីណាឈ្នះដល់សង្ឃជាតិឈ្នះក៏មានធ្វើអីទៀតធ្វើញ៉ៃញ៉ៃចាញ់នៅពេលបោះឆ្នោតគុំសង្កាត់បោះឆ្នោតគុំសង្កាត់2017ហើយអ្នកណាធ្វើញ៉ៃញ៉ៃចាញ់ដល់2020មកអានេះគឺសម្រាប់ចងអ្នកនយោបាយខ្ញុំឲ្យធ្វើអីញ៉ៃញ៉ៃអរគុណតាមពិតគាត់ទៅផ្ដល់ពីគឺគាត់បានថាប្រព័ន្ធបោះឆ្នោតដូចលោកមន្ត្រីសុខសំរឿងថាចាំក្រោយប៉ុន្តែឥឡូវនេះយើងអត់និយាយរឿងខុសរឿងត្រូវទេនិយាយធ្វើម៉េចបញ្ចប់បញ្ហាហើយបង្កើតយន្តការហើយឬក៏ចូលអមហិច្ចទេទីម៉េចទុកឲ្យអ្នកនយោបាយនេះគេចាត់ចែងនេះគេទៅព្រោះយើងមិញគាត់ប្រាប់យន្តការដើរទីម៉េចព្រោះយន្តការនោះសំខាន់ណាស់ហើយបើសិនជាមិនមានទេអានឹងវាជារឿងសិទ្ធិរបស់អ្នកនយោបាយឥឡូវនេះយើងបញ្ហាអ្នកនយោបាយបែកខ្លងដាក់គ្នាអញ្ចឹងហើយបានជាយើងឲ្យគំនិតនេះឥឡូវនេះយើងគាត់ផ្ដល់គំនិតប៉ុណ្ណឹងទេ